بسم الله الرحمن الرحيم. الحمد لله والصلاة والسلام على رسول الله وعلى آله وصحبه أجمعين. أما بعد، السلام عليكم ورحمة الله وبركاته. الحمد لله كني يعني شوفني ساجد ماي جموعي نع ويكوب شراب دار كنيوم شيم سنكايب شي بيساك ماي هاي كني يعني نع لغلا أمبي علامات إعراب ربع مسنة جنغ علامات إعراب ربع مسنة يعني نع لغ ជាមួយនឹងកវ៉ាអ៊ីតជាមួយនឹង clear ដែលងាយយល់ហើយយើងមើលមុសិនណាគឺជា isim មួយដែលបញ្ជាក់អំពីចំនួន2អំពីចំនួន2ដូចជាពាក្យតតលីបានីសិស្ស2នាក់តលីបានីសិស្សប្រុស2នាក់ឬក៏តលីបាតានីសិស្សស្រី2នាក់ឬក៏តលីបាតៃតលីបៃនីតាលីបតៃនីខាងក្រោមនេះដូចគ្នាតាលីបៃនីតាលីបតៃនីដូចគ្នាអញ្ចឹងពាក្យតាលីបានតាលីបៃនតាលីបៃនតាលីបតតាលីបតានតាលីបតៃនតាលីបតៃនពាក្យទាំងអស់នេះគឺវាស្ថិតនៅក្នុងហាឡាស់ស្ថិតនៅក្នុងអះវ៉ាលផ្សេងៗគ្នាអញ្ចឹងនៅក្នុងហាឡាស់មួយដែលរ៉ូហ្មានថាមរហ្វូគឺមរហ្វូជាមួយនឹងអាលីហ្វជាមួយនឹងអាលីហ្វមិនសួរមិនសួរជាមួយនឹងយ៉ាមិនជ្រួតមិនជ្រួតជាមួយនឹងយ៉ាអញ្ចឹងយើងបានកត់អ៊ីដាមួយថាអឡាមាតអ៊ីរ៉ាប់របស់មុសាន់ណាគឺមរហ្វូប៊ីលអាលីហ្វមិនសួរប៊ីលយ៉ាមិនជ្រួតក៏ប៊ីលយ៉ាយើងអាចសរសេរបែបនេះក៏អាចសរសេរបានគឺងាយយល់អឡាមាតអ៊ីរ៉ាប់របស់មុសាន់ណាគឺមរហ្វូbil alif sase dambai ngi suruh tenting marfu bil alif afwan mansub mansub bil ya hai majrur bil ya ceng atnai wi doch khnia te at ជាបញ្ហាអីទេគឺអន្តន័យជាមួយនឹងកវ៉ាអ៊ីតខាងលើគឺដូចគ្នាអញ្ចឹងយើងទៅមើលការបង្កើតជា clear សម្រាប់ element arab សម្រាប់ musanna តើវាពេលដែល taliban វាស្ថិតនៅក្នុងទូនីតិជាអ្វីបានជាគេសរសេរថា taliban ហើយ taliban ដូចគ្នា taliban ក៏ដូចគ្នាតើវាមានទូនីតិជាអ្វីជាកម្មបតឬក៏ជាប្រធានឬក៏ជាអ្វីផ្សេងទៀតអញ្ចឹងខ្ញុំនៅលើកឧទាហរណ៍ជា clearទីមួយយើងសរសេរអំពីស្ថានភាពមួយដែលមរហ្វូកន្លែងនេះខ្ញុំដាក់ថា fi halati afwan fi halati ar-raf'i fi halati ar-raf'i ជាយើងបង្កើតជា clear មកឧទាហរណ៍ថា at-talibani sah prof 2 niak at-talibani sah prof 2 niak mujtahidani at-talibani mujtahidani clear ni kuy chi jumlah clear ni kuy chi clear mubtada hai nang khabar mujtahidani yang ta mơ pi at-talibani teng ah khnia tha ta pi at-taliban sthat ne knong tu niti chi wai ទូនីតិរបស់អត្តាលីបានគឺជាមុបតាដាចឹងមុបតាដាគឺរលមុបតាដាគឺមរហ្វូហើយមរហ្វូរបស់មុសាន់ណាគឺមរហ្វូជាមួយនឹងអាលីហ្វតាមដែលកអ៊ីដាដែលយើងបានសរសេរអត្តាលីបានយើងមិនអាចសរសេរថាអត្តាលីបៃនេះបានទេដោយសារតែទូនីតិរបស់មុបតាដាកន្លែងនេះគឺអត្តាលីបានអត្តាលីបានកន្លែងនេះគឺជាទូនីតិមួយដែលអរ៉ហ្វូគឺជាទូនីតិមួយដែលមរហ្វូអញ្ចឹងអត្តាលីបានីមុជតាហ៊ីដានីអញ្ចឹងយើងអាចសរសេរពាក្យអត្តាលីបានីទៅជាអត្តាលីបៃនីកាលណាអត្តាលីបៃនីគឺជាមហ្វូលុំប៊ីឬក៏ជាទូនីតិផ្សេងទៀតដែលមិនសុបអញ្ចឹងយើងបានហៅឡាស់មួយដែលអរ៉ហ្វយើងទៅមើលហៅឡាស់មួយផ្សេងទៀតដែលជាហាឡាទីអនណស្ប៊ីហ្វីហាឡាទីអនណស្ប៊ីក្នុងហាឡាស់មួយដែលមិនសុបឧទាហរណ៍
uti hongi yul akal tu akal tu khnyom ban hop fi'lun hai nang fa'il akal tu fi'lun akala ni fi'lun hai nang tu ni khu chi domir fa'il akal tu tuffa tuffahataini yang man aich sase tha tuffahatani ban te tuffahataini akaltu tuffahataini yang man aich sase tha tuffahatan chmuoy nang alif nun ban te do sa tha wie keu chi kamabot wie keu chi maf'ul maf'ulum bi man mansub chung mansub mansub bil bil ya neu knong halah al jarri في حالة الجر مسنى كان مجرور كمجرور بالجا يتم اوتيها نيول سلمت فعل هينن فاعل داي سلمت على انت كلايني كي حروف الجر كان كراي حروف الجر كي كي اسم مجرور سلمت على على طا طالبين جن طالبين بلاني كي شي اسم مجرور يوم من عايز سيتا طالبان بانتي يوم سيتا طالبين منصوب بال بالياء جن سمراب فيديو كلي ويكوب شارب كي سنكم تا بدل نفع دال بيجي اخني سو من جاب بالله التوفيق والهدايه والسلام عليكم ورحمه الله وبركاته.